បាទសួស្តីអមរិនអូពុកល្អណាស់ចាប់បានខ្លងល្អបាទអមរិនចេញទៅលើកទីម៉ាននេះសុខាចាំដល់ហើយបងច្រើនដល់ហើយណាបាទតែផលមិនដែរពេលតែខាងចេញទៅខាងផលគឺល្អដល់ទាំងអស់ហ្មងអូខេសារនេះទៅកូរ៉េបាទទីលើកទី1មើលតើណាទៅកូរ៉េលើកទី1លើកទី1ហើយបាទការបកខាត់អីអត់អីការហាត់ហាត់រហូតនេះມັນតាំងដៃគូដែរដៃគូប៉ះមួយអូសាលីហ៎ប៉ះអ្នកខាងអូសាលីអូសាលីអ្ហ៎បាទឡောက်ឃើញការប្រកួតគាត់ហ៎អឺការប្រកួតរបស់គាត់គឺល្អតែមួយតើគេគោះឬទៀតយ៉ាងនេះអត់ទាន់ដឹងហ៎បងទៅដល់ទៀតពោះមិនសំខាន់ទេណាបាទសំខាន់ទៅដល់នឹងវាយតែអាចនិយាយការតាំងចិត្តទៅកូរ៉េទីហ៎ខ្ញុំនឹងតាំងចិត្ត off white off ពីសមត្ថភាពអរិយអ៊ំពូមីងខកចិត្តទេបាទតាមផ្ដាំញ៉ាំបងប្អូននៅកូរ៉េបាទខ្ញុំមានប្រធានដែរ10អរគុណអ៊ំពូមីងនៅខាងកូរ៉េហើយខាងកម្ពុជាអរគុណខ្លាំងគាត់ឆ្លាញ់ចូលចិត្តពួកខ្ញុំបានច្រើនបងចឹងនៅកូរ៉េចូលទស្សនា free ដែរបាទអូខេបាទចឹងចូលទស្សនា free អរគុណបាទវិញទៅទៅកូរ៉េសាហ្នឹងប្រើជើងឬប្រើកែងដែរយកកែងទៅហ៎ជើងទៅបាយទាំងអស់បាយទាំងអស់ហ៎គេច្រើនអត់មានបងពីគុំឡណាអរគុណបងសម្រាប់ការគ្រប់គ្រងផងអរគុណខ្មែរយើងទៅដល់ទឹកដីកូរ៉េកាត់ត្បូងមកហើយបាទអេអាមរិនបាទប្រកួតចុងក្រោយប្រហែលប្រកួតអីហើយអាមរិនអត់អត់ទាន់ស្គាល់ពីតាចាស់ហើយមកចាស់ហើយបាទអាចស្មាន10ឬក៏20ដែរ10ជាង20ដែរអូច្រើនណាស់មិនទាន់ស្គាល់ពីតាចាស់ទេបាទបាទចាំសង្ឃឹមថាទៅកូរ៉េលើកនេះទទួលបានជ័យជម្នះបន្តទៀតអរគុណ